បាទសួស្តីទៅកាន់ពុកម៉ែបងប្អូនថ្ងៃនេះមកជួបខ្ញុំបាទក្នុង Channel បងឆៃរីករាយបាទហ្នឹងហើយថ្ងៃនេះក៏ខ្ញុំមកប្រាប់បងប្អូនការបើកម៉ូតអាជីពរកលុយនៅតាមសង្គម Facebook profile មិនមែន page ទេណាបងប្អូនណាគឺ profile ចំពោះដែលបងប្អូនដែលនៅក្រៅប្រទេសណាបងប្អូនណាខ្ញុំសូមបញ្ជាក់ឲ្យហើយបងប្អូនដែលនៅខាងស្រុកខ្មែរចាំខ្ញុំប្រកបតាមក្រោយនឹងរកលុយតាម page នេះបងប្អូនដែលនៅថៃដែលនៅក្រៅប្រទេសហ្នឹងហើយខ្ញុំ គិបឲ្យបើកមកអាជីពបងប្អូនដៃថ្មីដែលគិតមិនទាន់ដឹងសោះគាត់ថាបងប្អូនដៃចាស់គិតដឹងហើយអញ្ចឹងហើយហ្នឹងហើយឥឡូវខ្ញុំប្រកបតែបងបងដែលដៃថ្មីតែប៉ុណ្ណោះឥឡូវយើងចូលទៅក្នុង account Facebook profile យើងមកឥឡូវនេះគឺជា Facebook របស់ខ្ញុំបាទហើយបាទដែលទប់នឹងបង្កើតបាន2ខែដែរបងប្អូនណាហ្នឹងហើយឥឡូវនេះយើងចុចចំទម្រង់ account យើងមកបាទនេះឥឡូវយើងចុចចំទម្រង់ account យើងហើយយើងក៏លេខទៅមើលត្រេ3បាទត្រេ3នៅខាងស្ដាំដៃរបស់យើងនេះហ្នឹងហើយបងប្អូនណាឥឡូវយើងចុចទៅលើត្រេ3នេះទៅបងប្អូនអញ្ចឹងវាយើងវាមានដាក់បើកម៉ូតអាជីពបងប្អូនណាហ្នឹងហើយនេះគេដាក់បើកម៉ូតអាជីពអញ្ចឹងបងប្អូនចុចចំកន្លែងម៉ូតអាជីពនេះទៅOK ឥឡូវនេះមានសញ្ញាបើកនៅខាងលើនេះសញ្ញាពូខៀវនៅខាងលើនេះបងប្អូនណាហ្នឹងហើយឥឡូវយើងចុចសញ្ញាបើកនេះទៅបងប្អូនណាហ្នឹងហើយមើលតាមខ្ញុំមួយមួយដើម្បីបញ្ជាក់ណាបងប្អូនណាហ្នឹងហើយឥឡូវយើងចុចបើកនេះទៅបងប្អូន OK ឥឡូវវាកំពុងតែដំណើរការហើយអញ្ចឹងវាចេញទម្រង់បែបនេះបងប្អូនណាហ្នឹងហើយវាចេញទម្រង់បែបនេះយើងបន្ទាប់ទីមកយើងអាចចុចទៅបន្ទាប់ទៀតហ្នឹងណាបងប្អូនណាហ្នឹងហើយហើយយើងចុចបន្ទាប់ទៀតបងប្អូន OK ឥឡូវនេះវាឲ្យយើងរើសហ្នឹងហើយតាមបំណងហើយមិត្តភ័ក្តិសាធារណៈហើយបងប្អូនជ្រើសយកនៅខាងលើនេះទៅបងប្អូនណាសាធារណៈឥឡូវយើងចុចបន្ទាប់ទៀតបងប្អូនណាបន្ទាប់ទៀតមកអញ្ចឹងហើយយើងចុចបញ្ជាក់បងប្អូនណាមើលច្បាស់បងប្អូនចុចបញ្ជាក់ទៅខាងលើនេះណាអញ្ចឹងវាបានបើកម៉ូតអាជីពបានជាស្រេចហើយបងប្អូនណាឥឡូវនេះយើងចុចបន្ទាប់ទៀតមកបងប្អូនហើយបន្ទាប់ទៀតបងប្អូនណាបន្ទាប់ទៀតវាចេញទម្រង់បែបហ្នឹងបងប្អូនណាឥឡូវវាកំពុងរងចាំOK អញ្ចឹងវាអាចនាំយើងចូលទៅកន្លែងម៉ូតអាជីពទៅហើយអញ្ចឹងយើងចុចបន្ទាប់ទៀតបងប្អូនណានេះបន្ទាប់ទៀតណាបងប្អូនណាហេចូលទៅទាំងគ្រប់គ្រងអាជីពឥឡូវនេះយើងចូលទៅកន្លែងគ្រប់គ្រងអាជីពនេះទៅបងប្អូនណានេះចុចលឹបបងប្អូនឥឡូវនេះយើងត្រូលថយក្រោយបងប្អូនណាថយក្រោយយើងអូសឡើងលើជាមកឥឡូវនេះបងប្អូន មុនអាជីពយើងយើងបានបើកស្រេចហើយបងប្អូនណាហ្នឹងហើយបានបើកបានបើករួចហើយបងប្អូនណានេះឥឡូវយើងបានសម្រេចហើយបងប្អូនណាហ្នឹងហើយវាមានសញ្ញាព្រួយបែបហ្នឹងបងប្អូនណាហ្នឹងហើយអញ្ចឹងយើងថយទៅមើលកន្លែងយើងនេះទៅOK នេះបងប្អូនណាហ្នឹងហើយការផ្ទៀងផ្ទាត់ព័ត៌មានអំពីអឺអាជីពបងប្អូនណាហ្នឹងហើយឥឡូវវាឃើញចំនួនបងប្អូនណាហ្នឹងហើយឥឡូវយើងបានបន្តបន្តហើយឥឡូវយើងកំពុងតែ